បាទជម្រាបសួរបងប្អូនទាំងអស់គ្នាដោយដែលបងប្អូនបានឃើញនេះសុទ្ធតែជាសត្វកាដៀដែលវាស៊ីបំផ្លាញគ្រឿងសង្ហារឹមនៅតាមគេហដ្ឋានរបស់អតិថិជនបាទកាដៀវាមានប្រភពរបស់វាអញ្ចឹងយើងអាចធ្វើការកម្ចាត់ឬក៏បាញ់តាមទីតាំងកន្លែងដែលយើងមើលឃើញទេយើងត្រូវកម្ចាត់វាដល់ឫសគល់ដល់សម្បុកធំរបស់វាទើបយើងអាចធ្វើការកម្ចាត់កាដៀបាន100%តែម្ដងបាទអញ្ចឹងទេវានឹងស៊ីបំផ្លាញខូចខាតដូចនៅក្នុងវីដេអូដែលក្រុមការងារកំពុងតែរុះរើនេះអញ្ចឹងបាទហើយសម្រាប់បងប្អូនដែលធ្វើការសាងសង់ផ្ទះថ្មី100%យើងក៏មានបច្ចេកទេសក្នុងការស្វានចោះបញ្ចូលទឹកថ្នាំទឹកបាតគ្រឹះដើម្បីធ្វើការការពារគេហដ្ឋានរបស់លោកអ្នកជៀសផុតពីការស៊ីបំផ្លាញរបស់សត្វកាដៀបាទហើយផ្ទះបងប្អូនដែលធ្វើការសាងសង់រួចរាល់មានបញ្ហាកាដៀក៏យើងមានបច្ចេកទេសក្នុងការស្វានចោះដូចគ្នាដើម្បីកម្ចាត់ប្រភពកាដៀជាមុនបន្ទាប់មកយើងធ្វើការកម្ចាត់តាមទីតាំងកន្លែងដែលមានកាដៀស៊ីទើបធ្វើការកម្ចាត់កាដៀបាន100%ហើយសម្រាប់ផ្ទះបងប្អូនដែលធ្វើការសាងសង់ផ្ទះថ្មីយើងអាចធ្វើការរៀបចំជាប្រព័ន្ធការពារកាដៀដើម្បីការពារគេហដ្ឋានរបស់លោកអ្នកជៀសផុតពីការស៊ីបំផ្លាញរបស់សត្វកាដៀផងដែរបាទអញ្ចឹងបើបងប្អូនមានតម្រូវការសេវាកម្មរៀបចំប្រព័ន្ធការពារកាដៀសេវាកម្មកម្ចាត់កាដៀសេវាកម្មបាញ់កម្ចាត់សត្វល្អិតទូទៅបងប្អូនអាចធ្វើការទំនាក់ទំនងមកក្រុមហ៊ុន Molly Pest Control Service។